នៅទីតាំងមកចំណិចកើតថាឥឡូវសាច់ញាតិគាត់កំពុងតែអត់ធុះតោះតោះអូនថាតិចតែតិចបាទសាច់ញាតិគាត់កំពុងតែអត់ធុះបាទប្រមុខបានកំពុងតែអត់ធុះហើយព្រលឹងបាទអាប្អូនប្រុសទាំងពីរនាក់បាទអាយុ13 14បាទបើទុះអាយុ14ណាមិញ14 14 13 10 14ខ្ញុំស្នើ6ឆ្នាំ1 6ឆ្នាំ1ហើយមូលហេតុឯងមិនអត់ដឹងទេមិញចាអត់ដឹងពីអីស្រីអូតពីចាបងប្អូនវាមើលបើជាបងស្រីមកអត់ឈប់ណាបាទប្រមុខបានឃើញនេះបើជាបងស្រីបាទកំពុងតែអត់ឈប់ហើយបលឹងប្អូនទៅទៀតបាទអូយប្រមុខទៅអរជនចាប់បានណាមិញចាប់បានអរជនអរជនហ្នឹងអូចាប់បានណាបាទឥឡូវយើងទៅរត់ជនសិនបាទរត់ជនចាប់បានព្រមនោះហើយបងរត់ជនហ្នឹងហើយហ្នឹងហើយតែតកងយកតពកហើយតពងយកតពកមកណាបាទហើយមើលសភាពសពមើលទៅពិបាកមើលឬយ៉ាងម៉េចបងវាអត់តែមួយនោះយើងនិយាយទៅក៏ពិតមកក៏ពិតមកអស់ហើយតិចមកមកណាបាទអូពួកនឹងអីអស់អូបាយគួរបាយស្ទីមកណាបាទបងបាទបាទបាទគឺនៅបណ្ដាផ្លូវជាតិលេងមកអូនដល់មួយមួយតោលឿនណាអូនអើយលឿនណាទៅពួកអូនទៅពួកតោលឿនណាលឿនណាអូប្រវត្តិចាប់ប្រជញ្ញមានបាទចាប់ប្រជញ្ញមានបាទគឺនៅបណ្ដាផ្លូវជាតិបាទលេខ1បាទគឺនៅរាជនីភ្នំពេញឯងប្រវត្តិបាទនេះរាជជនដែលបុកកូនក្មេង2នាក់បាទអាយុ13 14បាទហើយមិនដឹងថារាជជនអ្នកបុកឬអាប្អូននឹងជិះចូលរាជជនក៏យើងអត់ដឹងឯងប្រវត្តិបាទមានតែខាងជំនាញទេណាស់រាជជនបាទគឺប្រពាក់ផ្លាកលេខភ្នំពេញបាទ3B បាទ93បាទ99គុតបាទ77គុតបាទប្រវត្តិបាទថាគឺបានបុកក្មេង2នាក់បណ្ដោះឲ្យស្លាប់បាទយ៉ាងអនាគតធំប្រវត្តិថាគឺនៅបណ្ដាផ្លូវជាតិលេខ1ហើយសោះសោះហ្នឹងគឺឡានពត់បាទដឹកយកទៅតកតទុកនៅវត្តអត់ទេអូនទុកនៅវត្តទេវត្តដែរវត្តវាស្វាយហ៎អូយអាណិតគ្នាណាស់ហើយមិនដឹងថាគ្នាមកពីណាប្រវត្តិអើយនេះនេះរជននេះឥឡូវថាចាប់បានតកងអីបាទយកទៅទៅពោះបាត់ទេតកងអីយកទៅពោះបាត់អីបាទផ្លាកលេខរជនប្រមិត្តបានឃើញនេះដាក់គេទេអូនដាក់គេទេបាទផ្លាកលេខរជនដែលបុកជាមួយបងប្រុសដែលស្លាប់2នាក់ហ្នឹងបាទគឺភ្នំពេញបាទ3B បាទ90គុតបាទ70គុតបាទប្រមិត្តបាទគឺបុកយ៉ាងពេញដល់ហឹងមិនដល់ឲ្យបងប្រុសទាំង2នាក់បាទគឺស្លាប់បាទយ៉ាងអនាគតធំបាទគឺនៅបណ្ដាផ្លូវជាតិលេខ1ប្រមិត្តបានឃើញទេបាទបាទគឺពិតជាអនាគតធំឲ្យគ្នាមិនដឹងថាគ្នាមកពីធ្វើការឬយ៉ាងម៉េចបាទឈានទៅដល់បុកគ្នាបាទយ៉ាងពេញដំណឹងមិនដឹងថារជននឹងដាក់បុកឬបងអូនទៀកដៃចកោតក៏យើងអត់ដឹងទេប្រមិត្តបាទហើយសាកសមនឹងគឺបាទឡានពើតបាទគឺបានដឹកយកទៅតកតទុកនៅវត្តវាស្បូវថាសាច់ញាតិគាត់បានមកដល់ហើយកំពុងតែឲ្យធុះប្រមិត្តពុកកំពុងឲ្យធុះធុះដើម្បីហៅព្រលឹងបងអូនប្រុសដើម្បីយកទៅធ្វើប៉ុនទៅតាមប្របីនេះបាទប្រមិត្តបានឃើញបាទពិតជាសង្វេកណាហើយខ្ញុំមើលតាមក្រុម Telegram ប្រមិត្តដល់គឺបុកនឹងខ្ទេចមកប្រវត្តិមិនដឹងថាទៀកដៃចកោតឬយ៉ាងម៉េចបានឈានទៅដល់បុកយ៉ាងពេញតំណឹងបាទគឺនៅបណ្ដាផ្លូវជាតិលេខ1បាទនៅច្បារអំពៅនៅរាជធានីភ្នំពេញយើងហ្នឹងបាទថ្ងៃទី21បាទខែកញ្ញាឆ្នាំ2024ហើយខ្ញុំបាទតស្នែងក្របីនឹងក្រមការងារកំពុងតែអបស្រាយទัวបាទគឺករណីគ្រោះថ្នាក់ចរាចរណ៍គួរឲ្យរំភើបបាទគឺបណ្ដាឆក់យកអាយុជីវិតបាទក្មេងប្រុសអាយុ13 14បាទប្រុសទាំងពីរ
បណ្ដាលឲ្យរជនគេហៅថារជនប្រភេទរជនកូរ៉េមិនដឹងថាបងប្រុសនឹងទាក់ដៃចកោតឬរជនហ្នឹងកិនពីលើក៏យើងអត់ទាន់ដឹងទេមានតែតាមជំនាញចរាចរណ៍និងសមត្ថកិច្ចហើយយើងសង្ឃឹមថានៅបណ្ដាលផ្លូវជាតិលេខ1ហ្នឹងនឹងមានកាមេរ៉ាសុវត្ថិភាពបាទនឹងឆែកមើលទៅយើងដឹងហើយមិនដឹងថារជនអ្នកមុខឬបងទាក់ដៃចកោតចូលរជនក៏យើងអត់ដឹងទេប្រមាថាមានតែសមត្ថកិច្ចទេឥឡូវគឺបាទសាច់ញាតិគាត់កំពុងតែអត់ធូកហៅព្រលឹងបងហើយសាកសពហ្នឹងគឺដឹកយកទៅវត្តច្បារអំពើបាក់ឲ្យវត្តវាស្បូវព្រមតែបាទវត្តវាស្បូវខ្ញុំមើលនៅក្នុងក្រុម Telegram មកគូឲ្យរំធត់ណាព្រមអើយឲ្យសិតតែក្មេងក្មេងបាទវ័យតែ13 14បាទប្រុសទាំងពីរទេព្រមតែសិតតែក្មេងក្មេងចឹងថាបើកបោមេតាយើងកុំឈ្នះជាមួយរជនបាទប្រមិតកុំចង់ឈ្នះជាមួយរជនបាទរជនឲ្យវាឈ្នះឲ្យវាទៅទៅយើងម៉ូតូអាប់អាគៀននេះកុំចង់ឈ្នះណាយើងកណាយើងឈ្នះចឹងវាកើតថាចឹងបាទហើយយើងមិនអាចបន្ទោសបានទេមិនដឹងថារជនអ្នកមុខឬម៉ូតូយកាចូលរជនក៏យើងអត់ដឹងទេយើងឥឡូវយើងទៅមើលម៉ូតូនៅហ្នឹងអូនណាម៉ូតូនៅតាតិចទេអូឡានលឿននៅណាផ្លូវហ្នឹងលឿនលឿនអូនអើយតិចទេអូនមួយបងតាមួយលឿនលឿនណាស់ផ្លូវជាតិលេខ1ហ្នឹងលឿនលឿនណាស់បាទខ្ញុំបាទអាស្នែងក្របីនិងអាក្រុងកាងារកំពុងតែអបផ្សាយបន្តផ្ទាល់បាទនេះនេះស្លាប់ក្រោយនេះប្រមិននេះបាទនេះស្លាប់ក្រោយនេះនេះបាទឥឡូវគឺសមត្ថកិច្ចយកគេហៅថាយកសាច់រួយឲ្យមើលអូនេះនឹងកៅគូអស់អត់ទេយ៉ាងណាយ៉ាងណីទេប្រមិននេះណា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 ម៉ូតូមកណាម៉ូតូតោះមកណាទៅម៉ូតូណាណាបងម៉ូតូណាស្លាប់ណាមួយណាមកមួយហ្នឹងហើយនេះនេះអូនេះទៅម៉ូតូដល់អត់មានអីទេឲ្យមនុស្សដល់ស្លាប់ដល់ពីរនាក់នេះម៉ូតូដល់អត់មានអីទេបាទម៉ូតូល្អទាំងអស់ទេប៉ុន្តែមនុស្សស្លាប់ពីរនាក់បាទប្រមាណបានឃើញប្រភេទម៉ូតូសង់ដល់នេះផ្លាក់លេខអូនដាក់ចាក់គេទៅបាទប្រមាណបានឃើញនេះបាទប្រភេទម៉ូតូសង់តែបងប្រុសអពីអ្នកតែជីម៉ូតូហ្នឹងបាទគឺមិនដឹងថាជីទៅដើរលេងឬអីយ៉ាងម៉េចបាទហើយឈានទៅដល់រជនកិនពីលើបាទមិនដឹងថារជនកិនឬអាបូនតាក់ដៃកោតក៏យើងមិនដឹងទេប្រហែលបាទទីតាំងបាទគឺនៅបណ្ដោយផ្លូវជាតិលេខ1បាទនៅច្បារអំពៅរាជធានីភ្នំពេញយើងប្រហែលបាទឥឡូវគឺយកទៅអស់មកយកទៅនេះគេថាយកទៅវត្តវាស្បូវនេះអ្នកស្លាប់នឹងនៅក្នុងចិត្តព័ន្ធវាស្មៅហ្នឹងទៅរយុនគេចាប់បានណាហើយអ្នកបើករយុនហ្នឹងគឺសមត្ថកិច្ចខាត់បាត់ទេម៉ូតូអត់អីទេម៉ូតូប្រហែលជាតាក់ដៃចកោតមើលទៅ3 7អាយុ13 14អូផងស្អីអូទាំង2ប្រុស7ណាប្រវត្តិខ្ញុំមកសុំបបចប់បកាឡៃបាទទុកទូនាទីនឹងឲ្យសមត្ថកិច្ចខាងជំនាញយើងមិនដឹងថារជនណាក់បុកឬម៉ូតូចូលតាក់ដៃចកោចូលរជនក៏យើងអត់ដឹងទេមានតែខាងជំនាញហើយយើងសង្ឃឹមថានៅទីតាំងចំណុចកើតហេតុនៅបណ្ដោយផ្លូវជាតិលេខ1នឹងមានកាមេរ៉ាសមត្ថភាពអញ្ចឹងយើងទុកឲ្យជំនាញទៅតែខ្ញុំមកជាអ្នកព័ត៌មានក៏បានសុខស្រួលនៅទីតាំងបាទចំណុចកើតហេតុនៅទេទូនាទីនៅលើសមត្ថកិច្ចខាងជំនាញបាទគណៈពេលនេះខ្ញុំបាទអាស្រ័យក្របីនឹងក្រុមការងារបាទក៏សូមបាទបញ្ចប់បកការឡាយបាទរកព័ត៌មានខ្ញុំបាទស្ងាត់ទេបាទសូមអរគុណនិងសូមគ្រប់លាបាទ